ឥតសិលក្រហមចិត្តភ្លឺឮមាត់សំសិលតែមាត់រអិលចេញពីដំណេកយប់មិញយល់សពភ្លេចចាក់កន្ទុយលេខរវល់តែដេកភ្លេចចាក់ខ្ទង់សាក្រហមចិត្តភ្លឺឮមាត់សំសិលភ្លឺភ្លៀងរអិលអ្នកខលកុំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំពុំហ៊ានក្បែរគ្រាន់តែប្រើគេក្រហមចិត្តភ្លឺឮមាត់សំសិលកុំមាត់រអិលតាមទៀមកាហ្វេពេលពេញមួយព្រឹករលឹកដើមគេគ្មានពេលទំនេររៀនទេធរអាថ្ងៃសិលម្សិលមិញឃើញចេញពីវត្តពលថានឿយហត់មាត់ធុំសូរារឿងនេះគួរស្លុតស្រយុតចិន្តាយកមកកត់ទេវតាពាក់ទៅអវិជ័យ។